ដឺហតមកដល់ឲ្យគេរੂចៃអីអាឡូយនេះនោះនៅក្បែរព្រះអង្គว่าอร่อยเยอะอร่อยอร่อยThank you.
លួយអើលួយចាយអាលួយច្រើនរោមចេះអស់ទៅបានហើយយ៉ាហឡូយអឡូយអាណាសង្ហាបាត់ភឿនទៅណាអាសង្ហានោះក្របធ្វើមុខសេនម្ល៉េះអឡួយលុយតោះលុយតោះមកវិញមកវិញ